I can see your boy, Cambodia. សូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី I can see your boy, Cambodia. អរគុណដល់ប្រជាជនសម្រាប់កម្មវិធី I can see your boy, Cambodia រដូវកាលទី1នៃសប្តាហ៍នេះឥឡូវយើងចូលដល់បាទវិញ្ញាសាទី2បាទតែវិញ្ញាសាទី2នេះគឺតម្រូវឲ្យបេក្ខជនម្នាក់ម្នាក់បាទន័យថាអ្នកចម្រៀងលក្ខសម្លេងម្នាក់ម្នាក់6នាក់ហ្នឹងត្រូវត្រូវគេចេញក្នុងការនិយាយម្នាក់ម្ដងម្នាក់ម្ដងឲ្យខាងពួកគាត់ដែលជាអ្នកវិនិច្ឆ័យអ្នកវិភាគហ្នឹងមើលអូខេសូមជម្រាបថាកម្មវិធីលំដាប់ថាពិភពលោក I can see your voice Cambodia នាំមកជូនដល់ទូរស័ព្ទដៃ Oppo Oppo F9 សាកថ្ម5នាទីនិយាយបាន2ម៉ោងលើកនេះលើកសលេងកាស្រួលជាងមុនបន្តិចអត់មានចេញអត់មានចាប់អ្នកជំនាញលក្ខសម្លេងប្រសាទនេះមួយខ្ញុំចង់ស្ដាប់សម្លេងរបស់អ្នកបាទថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយមែនតើដែលឃើញពុកម៉ែបងប្អូនទាំងអស់គ្នាបានចូលរួមក្នុងល្ងាចនេះផងដែរចុះបាទក្រុមបងអូនចេញបង្ហាមកមិញហ្នឹងខ្ញុំចាត់ទុកថាទឹកដមបងអូនអាចតែមានកំណើនដល់អញ្ចឹងទៅខ្ញុំសន្និដ្ឋានឃើញថាបងអូនបេក្ខជនទី1នេះប្រកាសជានឹងច្រៀងពីរស់ញ៉ាំញ៉ាំញ៉ាំដល់ព្រួលតែព្រួលដូចមុនយើងកាមើកាមើជឿតើខ្ញុំពីដំបងវគ្គដំបងខ្ញុំថាព្រួលដោយគាត់ដែរមែនទេប៉ុន្តែវគ្គនេះខ្ញុំថាជាពាក្យបញ្ឆោតគ្មានចេះច្រៀងអីទេអូខេតោះវីសាវីសាវីសាអត់ចេះវីសាចាអត់ចេះសម្រាប់គាត់កាលពីវគ្គ1ខ្ញុំវិភាគរួចហើយថាមុខអលងមុខស្អាតអីបេមកកហមចាំក្រាស់ចឹងអត់សូវចេះជ្រៀមព្រួយទេចាឥឡូវនៅតែដដែលអត់កលាស់ទេអត់ព្រោះដដែលខ្ញុំឥឡូវយើងខ្ញុំនិយាយពីទៅគាត់វិញមនុស្សឲ្យតែឃើញមនុស្សប្រុសហ្នឹងកាលណាគេពាក់កវលមកជ្រៀមមានន័យទៅຕົកមកខាងទៅច្រើនណាអស់មកទៅពាក់កវលឲ្យស្ដាយទេចាំមកចាំមកចង់យាយនេះចាំមកចង់យាយឲ្យក្មួយពាក់ទាំងពីរយើងຕົកមកគូហើយថាអត់មានពាក់ព័ន្ធជាការស្ដាយអ្នកជំនាញស្ដាយអ្នកជំនាញសម្លេងមកសម្លេងសម្លេងតែមែនជួនកាគ្នាទោកអញ្ចឹងក៏ទាន់បានស្ដាយមកដាក់គូបជាមួយស្ដាយអញ្ចឹងដើម្បីកុំឲ្យវាចេញស្ទុះមកហ្នឹងខ្ញុំថាក្មួយច្រៀងមិនពីរោះទេអូខេយល់មិនដែររតនាខ្ញុំក៏ឮគាត់និយាយមិញខ្ញុំដូរចិត្តហ្មងទឹកដមគាត់ល្អដែរអញ្ចឹងគាត់និយាយទៅគាត់គិតថាគាត់ច្រៀងព្រោះអូនោះគាត់ថាឯងឬថាឯងថាឯងថាឯងរតនាបាទនិយាយល្អមិនប្រកាសតែជាងព្រោះណាលោកបុលនិយាយល្អលោករ៉ាស៊ីនិយាយល្អមានតែជាងព្រោះឯណាយើងគាត់និយាយល្អមិនប្រកាសតែជាងព្រោះទេអូខេបាទសុំជ័យលោកនំបាច់ចរិតខ្ញុំនៅតែមានទំនុកចិត្តថាការនិយាយព្រោះមិនប្រកាសថាជាងព្រោះអូខេសម្រាប់ខ្ញុំនៅតែរក្សាតដាលគឺគាត់ច្រៀងអត់ពីរោះទេអូខេឥឡូវតាមតាមបន្តទៀតអ្នកចម្រៀងលក្ខសម្លេងទី3ខ្ញុំចង់ស្ដាប់សម្លេងរបស់អ្នកខ្ញុំឈ្មោះលៀងសំណាងថ្ងៃនេះខ្ញុំចង់មានសំណាងដូចឈ្មោះខ្ញុំដែរយេណាមុនចាអេហេក្រំណាអរអ្នកវិជ្ជាសាស្ត្រលើកឡើងអ្នកវិជ្ជាសាស្ត្រចូលអូខេអ្នកវិជ្ជាសាស្ត្រសុំជេកសរសៃឈាមអ្នកសិល្បៈគឺអញ្ចឹងខ្ញុំថាប្អូនច្រៀងពីរោះអូខេតោះវិសាវិសាវិសាបាទគេគិតមើលខ្ញុំវិភាគគាត់វាអមមុនខ្ញុំថាគាត់គាត់លឺសលេងបានបន្តិចណាខ្ញុំវិភាគថាគាត់សំឡេងពីរោះហើយមិញនេះលើគាត់និយាយទៀតសំឡេងកាន់តែមានទឹកដមខ្ញុំគិតថាកាន់តែពីរោះសម្រាប់ខ្ញុំខ្ញុំជឿជាក់ខ្ញុំសំហេតុផលខ្ញុំថាគាត់ជឿអត់ព្រោះសំដីចង់និយាយថាមិនអាចប្រកាសថាគាត់ព្រោះមិនព្រោះនៅលើសំដីសំឡេងគាត់ឯណាកុំស្ដាយក្រោយកុំស្ដាយក្រោយតាំងពីវគ្គដំបូងខ្ញុំថាគាត់ជឿព្រោះអញ្ចឹងឲ្យសំឡេងមិញស្រតុនឃើញសំឡេងទេ
ចានាងខ្ញុំនឹងមានតំណែងដូចឈ្មោះខ្ញុំមិនមែនតំណែងមែនអញ្ចឹងខ្ញុំយកគាត់ជ្រៀងរស់គាត់មានតំណែងមែនអាខ្ញុំក៏ដូចគ្នាខ្ញុំក៏ដូចគ្នាមុនដំបូងស្ដាប់មកបន្តិចថាគាត់ជ្រៀងព្រោះដល់ពេលឥឡូវស្ដាប់កាន់តែខ្លាំងនេះអ្នកជ្រៀងភ្លេងការហ្មងនេះអូខេសំឡេងរស់ហ្មងអូខេគាត់ច្រៀងពីរស់អូខេណែនសម្រាប់ខ្ញុំគិតថាវគ្គមុនខ្ញុំគិតថាគាត់ច្រៀងរស់តែដល់ពេលមើលគាត់និយាយអីទៅដូចស្មើពេកណាខ្ញុំគិតថាគាត់ច្រៀងអត់ព្រោះអូខេឥឡូវលោកសិនណាលោកសិនឥឡូវសុំទស្សនាទៅជាស្ដាប់ទៅអ្នកច្រៀងលាក់សំឡេងពាក់ស្លាកលេខ4បាទខ្ញុំចង់ស្ដាប់សំឡេងនេះលៀបអូនបងដឹងតើអូនមកនេះជីឡានជាមួយនឹងបរិសម្នាក់នេះប៉ុន្តែទៅវិញបងចង់ឲ្យអូនមកជិះម៉ូតូធំជាមួយនឹងបងអូនព្រមអត់នេះនេះសង្ស័យនេះសង្ស័យក្មួយក្មួយបងហូឡូវីនេះនៅមុខបបួលប៉ុណ្ណឹងឯងមកពីក្រោយនឹងបួលធ្វើប្រចាំណែណាយីណាឲ្យចាំចោលគេជាងអត់ព្រោះឡាអូប៉ណ្ណឹងអត់ល្អប៉ណ្ណឹងអត់ព្រោះប៉ណ្ណឹងអត់ល្អមួយគ្នាមួយក្រឹមនេះយកឃើញរូបភាពដំបូងឡើងជ្រៀងទៅធ្វើតែឯងចេះដូចតែចេះណាអូថាព្រោះនិយាយការពិតគឺថាខ្ញុំវាយតម្លៃបងអូនខុសបាទតទៅពេលបងអូនប្រើភាសាហ្នឹងបាត់ដឹងថាលោកថ្លើមបងខ្ញុំគួរភ័យអាចប្រើពាក្យចាស់ថាអាចប្រអួនទៅក្នុងការជៀងបានអូចេះអូនជ្រៀងពីរោះជ្រៀងរោះអូខេអេដល់ពេលលឺបងអូននិយាយគេហៅថាតាក់អារម្មណ៍បន្តិចដែរចង់ដូចចិត្តចង់ដូចចិត្តពីតែគាត់ពលដល់ប្រមាណឃ្លាហ្នឹងគេខ្ញុំថាគាត់ជ្រៀងរោះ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 អូខេរោះអូខេតោះជៀនជួយមិនដឹងជៀនបាទបាទខ្ញុំទោះបីគាត់ខំស្លៀកពាក់បែបទំនើបបែបយុវវ័យបែបតាជិះម៉ូតូយ៉ាងណាក៏ខ្ញុំនៅតែរក្សាការនិយាយរបស់ខ្ញុំដដែលគាត់ច្រៀងមិនព្រោះគាត់ច្រៀងមិនព្រោះគាត់ច្រៀងមិនព្រោះបាទប៉ុន្តែបើរូបសម្បត្តិគាត់សង្ហាច្រៀងមិនព្រោះបើសម្រាប់ខ្ញុំវិញអាជីពគាត់អ្នកជិះម៉ូតូធំហ៎អញ្ចឹងប៉ះខ្យល់ប៉ះអីខ្លាំងពងកោយមិនទៅជាដាស់ទេអញ្ចឹងខ្ញុំថាច្រៀងអត់ព្រោះគេមិនដែលគាត់ជិះម៉ូតូខ្យល់ចូលគាត់ជាព្រោះបងឆោមចង្វត់នេះជិះតែលមនេះតោះទៅពេញពោះលោកអូខេអត់ព្រោះអាឡើងឡើងតាតទៀតវីសាវីសាយកមិនដែរនៅតែព្រោះនៅបងថាគាត់ជិះពីរោះអូខេអូខេសោះឡើងមកសុំជេលោកបាជរិតអឺការតុបតែងខ្លួននិងសម្លេងនិយាយរបស់គាត់យ៉ាងខ្លីសម្រាប់ខ្ញុំនៅតែជឿថាគាត់ជិះពីរោះចឹងគាត់ជិះពីរោះយេអរគុណច្រើនឥឡូវនេះសូមជួយអ្នកចម្រៀងលាក់សំឡេងលេខ5ខ្ញុំចង់ស្ដាប់សំឡេងរបស់នេះរូបរាងស្អាតប៉ុណ្ណឹងដែរបើសិនជាបានបង្រិតមិនដឹងយ៉ាងណាទេណូចាំខ្ញុំសួរម៉ាក់ខ្ញុំសិនថាគិតថ្លៃទឹកដោះណាអូសំឡេងទៅលួចលើកអីមិនលះគ្នាអ្នកលក់អីវ៉ាន់អនឡាញហ្នឹងហើយឡាយថ្ងៃនិយាយហោចង់លះហើយនិយាយទៅសំឡេងចេញមកគឺថាអត់មានអីទៅទេស្លែងតែលេខមកស្លែងតែលេខនេះមិនលក់អនឡាញទេនេះលក់នៅតាមផ្សារវិញនេះក៏ប៉ុន្តែមិនប្រកាសថាច្រៀងពីរោះទេអញ្ចឹងខ្ញុំអត់ដូរចិត្តទេខ្ញុំនៅតែថាច្រៀងមិនពីរោះចាសម្រាប់ខ្ញុំវាមុនខ្ញុំថាគាត់ជាអត់ព្រោះទេហើយឥឡូវមិញលឺគាត់និយាយខ្ញុំមានអារម្មណ៍ថា
ជ្រៀងព្រោះអូខេមកចាំទៀតមកចាំទៀតដោចិត្តខ្ញុំដោចិត្តខ្ញុំសរសើរលើការស្លៀកពាក់របស់គាត់ខាងលើក៏ក្រហមសុពុតក៏ក្រហមកដាលក៏ក្រហមម៉ានេះក្រហមហ៎ចិនគេហៅហុងស៊ុយបើអញ្ចឹងគាត់តែតែងខ្លួនមកបែបជានាងផ្ទះតែអញ្ចឹងมันอาจถ้าสำเร็จก็รู้การเต้บ้าปุ๊บปุ๊บได้ไปพร้อมนะตามขยมมือตามตุนิยมเฮ้ยตุนิยมเมื่อไม่เพียงไม่เพียงอ่ะเต้มันคายมันไงนี่ก็เลยเพียงไงขมุนใส่บานใหญ่พิซซ่าเหม็นตึ้งฮะไปดูเชียอันตองอีตองไอ้ตองไอ้ปลึกไอ้อันตองไอ้ครูทมบไอ้อันตองเธอเอาจัดขยมนี่อันตองจัดกูจะเมื่อตื้อสาสำเร็จเนียงជ្រៀងពីរោះអូខេសលៀបបាទគិតខុសណាបើគិតខុសមិនមែនភ្លោះទេអានេះគិតរឿងផ្សេងពីដំបូងខ្ញុំថាគាត់ជ្រៀងអត់ព្រោះហើយឥឡូវហ្នឹងចិត្តខ្ញុំគឺដដែលអូខេឥឡូវអត់ព្រោះអត់ព្រោះអត់ព្រោះអូខេតោះឥឡូវបាទសំជឿសម្រាប់ខ្ញុំអារម្មណ៍ខ្ញុំណាបាទជាពិធីកររ៉ាឌីយ៉ូអីចឹងដូចតំណងប៉ុន្តែបើឲ្យគាត់គិតថាគាត់ជ្រៀងពីរោះដូចអ្នកចម្រៀងខ្ញុំនៅតែរក្សាអញ្ចឹងគឺគាត់ច្រៀងអត់ព្រោះហីអូខេអូខេអរគុណបាទឥឡូវនេះចូលដល់អ្នកចម្រៀងអ្នកសម្លេងទី6ខ្ញុំចង់សាកសម្លេងនេះស្រឡាញ់អូនទៅថ្លៃមិនខុសទេបងនោះនោះអត់ទេហើយមែនបាទខ្ញុំនិយាយពីមុនហើយគាត់នៅតាមមិនមែនជាអ្នកចម្រៀងដែលច្រៀងព្រោះទេប៉ុន្តែគាត់អាចចេះស្រឡាញ់វិស័យសិល្បៈអីអញ្ចឹងមែនបាទហ្នឹងហើយគាត់មែនអ្នកចម្រៀងអញ្ចឹងអត់ព្រោះហីអត់ព្រោះទេជាអត់ព្រោះទេបាទខ្ញុំដូចគ្នានិយាយទៅបងចាក់ជាងគាត់វិភាគមកដូចអារម្មណ៍ខ្ញុំដែរណាសង្ស័យថាគាត់ជាងអត់ព្រោះអ្នកវិទ្យាសាស្ត្រអូតូនិយមយោងតាមទិន្នន័យខ្ញុំចង់និយាយពីនិយាយមកបងស្រីនេះបាទតាំងពីរៀងតាំងពីតាំងអូយទីដល់គឺខ្ញុំរក្សាថាបងស្រីជ្រៀងពីរោះបាទអរគុណណាសិលៀបគៀងគាត់មិនមែនជាតារាលើឆាកអកកដងឬក៏អាហ្វែក៏មិនមែនណាបងមិនដែរបងឆោមជីវិនមិនមែនតារាចឹងរៀងអត់ព្រោះគាត់ផ្សេងគាត់ផ្សេងអូខេអត់វីសាបាទអត់ព្រោះចានេះវីសាក៏ចូលលក្ខណៈរៀងនឹងដែរអត់ព្រោះហ្នឹងតែវិញជប់ថតស្បៃហើយໃຊ່បើរៀងយើងចឹងមែនតែខ្លាចអីហ្នឹងហើយចឹងគាត់ខ្ញុំថាហ្នឹងរៀងគាត់ស្តៀងខ្ញុំហ្នឹងហើយហ្នឹងហើយខ្ញុំនៅតែរក្សាព្រោះជ្រៀងព្រោះបាទស្លាញ់ស្លេងរបស់គាត់ចាស្លេងរបស់គាត់នឹងមិនស្លេងរបស់គាត់ព្រោះឲ្យស្ដាប់អូខេចាំព្រោះណាអូខេតោះឥឡូវបាទសុំជឿនអឺខ្ញុំគិតទៅលើគាត់ដូចចាំគឺខ្ញុំពិភាក្សាទៅលើគាត់អត់ស្អីច្រើនទេតែខ្ញុំមានចេះតែមានអារម្មណ៍គេហៅថានឹកភ្នកមនុស្សដូចមានវិញ្ញាណទី7អញ្ចឹងបាទអូខ្ញុំនៅតែរសារអញ្ចឹងថាគាត់ច្រៀងពីរោះសម្រាប់ខ្ញុំអូបាទអូខេអូខេឥឡូវយើងសងមើលទៀតហើយចាំមើលទៅអស់គ្នាអរគុណអ្នកជំនាញលក្ខសម្លេងស្នាក់លេខ7ខ្ញុំចង់ស្ដាប់សម្លេងរបស់អ្នកពេលទំនេរខ្ញុំចូលចិត្តទៅដោះថ្មិញក្រពើនិងមុជទឹកឲ្យខ្លាអ្នកប្លែកហ្នឹងអត់ទេនឹងខាងផ្នែកសັດត្រូវហើយនេះពីរអ្នកគាត់ហ្នឹងអូខេគាត់ចូលចិត្តផ្នែកសັດអ្នកជំនាញខាងសັດមកសុំជួយបាទខាងនេះខាងសັດខ្ញុំនៅប្រកាន់ថាគាត់ច្រៀងមិនពីរោះឡើយមិនពីរោះអូខេខាងផ្នែកសັດមួយទៀតតោះខ្ញុំវាយតម្លៃដំងថាច្រៀងពីរោះនេះគេហៅថាការបញ្ឆោតភ្នែកទស្សនិកជនក៏ដូចជាគណៈកម្មការខ្ញុំរសារថាបងប្រុសនៅតែច្រៀងពីរោះអូខេ
បើគេជីឈាមសិល្បៈគេអ្នកចម្រៀងអាជីពទោះជាគាត់ខំកាច់ស្ទីលកាច់តង់ឲ្យខុសឲ្យខុសពីអាជីពគប់8000ភ័នផ្នែកយើងក៏កាច់អត់សូវសមដែរយល់ទេខ្ញុំនៅតែបកកែនៅតែកងអត្រាយើងអ្នកសិល្បៈគឺបកកែសំដែងហីអត់ទេយល់ប៉ុន្តែពីដំបូងថាអត់ព្រោះតែឥឡូវនៅឆន្ទៈខ្ញុំគឺនៅតែអត់ព្រោះចឹងខ្ញុំអត់កែប្រែគំនិតទេបើរៀងនេះស្គាល់ច្បាស់ហ่ะបាទសិស្សសេរីពួកយកវិជ្ជាទៅផ្ទះដូចខ្ញុំដែរអូចិត្តសារភាពអូចិត្តសារភាពអូចឹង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 ខ្លួនអត់ទេគេអត់ទេសេរីនេះសិស្សសេរីដាច់ខ្សែសាក់កដោចេញមកអ៊ំមៀបលៀលមៀលពេញហ្នឹងហ្មងតែដូចគ្នាហ្មងហ្នឹងហើយគ្រៀងព្រោះព្រោះអីចាចាសម្រាប់ខ្ញុំពេលមិញលើកថាទឹកដោះថ្មញឲ្យកពើទៅមួយទឹកឲ្យខ្លាចាឲ្យទឹកមុខមួមសាហាវអាណាថៃអឺអ្នកណាស្អប់ទៅចំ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 អូណាណាណាថៃថៃទៅមុខមួមក្រាប់ណាថៃថៃទៅយើងយើងមើលមុខក្រាប់មុខអាណាថៃទៅណាណាណាយូមែនចាំនិយាយថាព្រីតាទេប៉ុណ្ណឹងមិនប្រកាន់មែនមិនប្រកាន់ទេចង់រះអារះមិនប្រកាន់វាមិនប្រកាន់អីកាត់ទេចាកាត់ទេប៉ុនវាមិនសមអាណានហើយថាទៅមនុស្សរាប់លានអ្នកមើលអេអេអញ្ចឹងខ្ញុំចង់ថាការនិយាយរបស់គាត់ reflect ចិត្តត្រង់ត្រង់ត្រង់ចង់និយាយគឺនិយាយទៅការប៉ុនអានេះទេអាណាថាឯថាទៅហ្នឹងអាណាផងបបដៃឆាប់មុនយើងនៅទៅខ្ញុំចង់ថាចេះគាត់មកមុំចង់អ្នកណាថាអីថាទៅបាត់ខ្វល់នៅតែរក្សាភាពមុំរបស់គាត់ចាហើយខ្ញុំក៏នៅតែរក្សានៅឆន្ទៈរបស់ខ្ញុំបាទថាគាត់ច្រៀងអត់ព្រោះអ្នកណាថាអីថាទៅគាត់ឡើងសុខស្ថានរបស់យើងវិញលោកដុកឯរត់ព្រោះជឿអ្នកណាដែរសម្រាប់អ្នកជំនាញលក្ខសម្ដែងទី7មិញពួកគាត់វិភាគថាអត់ព្រោះច្រើនអត់ព្រោះច្រើនអត់ព្រោះច្រើនបើវិភាគការនិយាយបង្ហាញសម្លេងមកមិញហ្នឹងគឺខ្ញុំហត់តែច្បាស់ត្រង់ថាសម្លេងនេះគឺសម្លេងអ្នកច្រៀងបាត់ពីដើមអញ្ចឹងនៅតែរក្សាថាគាត់ច្រៀងពីរោះច្រៀងពីរោះណាបាទអូខេឥឡូវនេះចូលដល់ការសម្រេចចិត្តបាទជំរុះម្នាក់ចេញទៀតនៅក្នុងវិញ្ញាសាទី2តើតើក្នុងចំណោមអ្នកទាំង6នាក់មួយណាដែលគិតថាច្រៀងមិនពីរោះសូមធ្វើការសម្រេចចិត្តលេខ6លេខ6ប្រហែលណាអូវើលេខ6លេខ6អូកុំពូនភាពលេខ6លេខ6អរេខ្ញុំអត់មាននេះអរេលេខ5អ្នកចម្រៀងលាក់សម្លេងលេខ5ពីកម្មវិធីចង់ស្ដាប់សម្លេងនេះគ្រានេះកន្លងម្លេចប្រុសនុនឡងឲ្យអូនចាក់ចេញលឿនម្លេះសម្លេងត្រូវតលះហើយលះអាចរួចហើយមិនប្រកាសថាច្រៀងព្រោះទេតែតែងខ្លួនមកបែបជានាងផ្ទះតែចឹងมันอาจថាសម្លេងគាត់ព្រោះកើតទេបាទទីករ៉ាឌីយ៉ូអីចឹងដូចតំណងប៉ុន្តែបើឲ្យគាត់គិតថាគាត់ច្រៀងព្រោះដូចអ្នកចម្រៀងខ្ញុំនៅតែរក្សាចឹងគឺគាត់ច្រៀងអត់ព្រោះអូខេyou
បងបងបងជុំលើសកម្មភាពនេះសំឡេងនេះសំឡេងនេះសំឡេងនេះបើច្រៀងឲ្យអ្នកញើតាមក្នុង Facebook មានអ្នកដាច់ក្រោយវ៉ាអូរមសាឡាឡាអាជីពពិតប្រកបអីគេអូនចាជំរាបសួរនាងខ្ញុំឈ្មោះខឿនរស្មីហៅរស្មីអាជីពពិតប្រកបគឺអ្នកសំដែងនិងអ្នកលក់តាមអនឡាញចាអូគេតែហៀងហៀងមែនគេតែហៀងនឹងហៀងអ្នកសំដែងត្រូវហ្នឹងហើយតែមិនជ្រឿងពីរស់ទេបាទហ្នឹងហើយសាគាត់ហើយគាត់មានភាពក្លាហានជួយផ្ដល់ជួយពីសុវត្ថិតាមកម្មវិធីរបស់យើងអរគុណដូច្នេះបាទសម្រាប់អ្នកចម្រៀងអ្នកសំឡេងលេខ5គឺសំឡេងមែនពីរស់ទេអរគុណច្រើនបាទសំជួយអរគុណនេះគឺជាវិញ្ញាសាទី2ដែលយើងបានជម្រុះបេក្ខជនម្នាក់ទៀតហើយតែនៅមានវិញ្ញាសាល្អល្អហើយផ្លែផ្លែសប្បាយសប្បាយជាបន្តទៀតនៅក្នុងពេលនេះពីកម្មវិធី I Can See You All Cambodia សូមសម្រាប់ Bondister I Can See You All Cambodia